ថ្ងៃនេះយើងបានចូលមកសិក្សាបានចូលមកសិក្សានៅប្រាសាទអង្គរតូចហើយយើងដើរផ្លូវពីខាងក្រោយយើងចូលពីខាងក្រោយបានន័យថាយើងចូលពីខាងកើតមានន័យថាប្រាសាទនេះយើងបែរមុខទៅខាងលិចខាងលិចខាងមុខប្រាសាទទៅខាងលិចទីនេះទីតាំងកំពង់ឈរនេះគឺនៅពីក្រោយនៅពីក្រោយបានន័យថាយើងចូលពីច្រកខាងកើតខាងក្រោយខាងកើតនៃប្រាសាទអង្គរវត្តអញ្ចឹងយើងនឹងទៅទស្សនកិច្ចសិក្សានៅក្នុងបន្តទៀតហើយក៏សូមប្រគេនព្រះសាមណសិស្សគ្រប់អង្គទាំងអស់ពេលដែលនិមន្តចូលទៅកាលណាគឺពេលដែលនិមន្តចូលទៅគឺយើងសិក្សាដូចឲ្យបានទូប្រគេនហ្នឹងថានិមន្តមកទីមួយបានកំសាន្តអារម្មណ៍បែបពុទ្ធសាសនាបែបអ្នកបួសទីពីរបន្ទាប់ពីកំសាន្តអារម្មណ៍ហើយត្រូវតែងឿឆ្ងល់ត្រូវតែឲ្យតម្លៃត្រូវតែសិក្សាត្រូវតែប្រតិបត្តិនៅលើវត្ថុរូបមានតួអង្គប្រាសាទជាដើមវត្ថុរូបតួអង្គប្រាសាទនោះមានការអាចប្រណិតប៉ុណ្ណាមិនត្រឹមតែប្រណិតមើលទៅឃើញស្អាតទេគឺមើលទៅឃើញរបៀបអត់ចោះទេគឺយើងត្រូវតែសិក្សាថាបច្ចេកទេសនៃការសាងសង់ឡើងតើផ្ដើមគំនិតដូនតាយើងគាត់ចាប់ផ្ដើមគិតនិងគាត់គិតធ្វើយ៉ាងម៉េច។